ត់អង្គទៅណារឹងមិនចោលលួចអង្គអូនភ្លេចគ្រាកំសំកំរោព្រោះអីលើកតោរស្អីអូនតបកំពុំឬមេដុំសួតថ្លាមប្រមាត់កណ្ដៀកោកណ្ដោកាត់តិញហើយឬស្រីស្រងរីមេដុង